សួស្តីសូមស្វាគមន៍ថ្មីថ្មីមកកាន់ឆានែលយូធូបរបស់ខ្ញុំបាទដែលមានឈ្មោះថាខាតិចនុជីដែលតែតែចែករំលែកនៅព័ត៌មានថ្មីថ្មីតកតងទៅនឹងរົບយន្តនៅថ្ងៃនេះគឺខ្ញុំនឹងចែករំលែកអំពីម៉ូដែលពិសេស ឈ្មោះថា Suzuki Swift GL Plus បាទ Limitless Edition ជាមួយនឹងគ្រឿងស្ព័រមួយជុំរົບយន្តផ្ដោតលើអតិថិជនដែលចង់ដូរតាមបំណងតាមស្ទីលផ្ទាល់ខ្លួនជាមួយនឹងតម្លៃលក់គឺ បាទស្ពីតឌីប្លូមេតាលិកនិងពណ៌សស្តាភូវ៉ៃភីលតបតែងដោយស្ទីគ័រ GL+ភ្ជាប់មកជាមួយនឹងឈុតតួខ្លួនថ្មីការរចនាកាងថ្មីនិងកាងស្ប៉យឡឺខាងក្រោយអង្គតែនប្រយុទ្ធឆ្លាមនិងថាសកង់ទំហំ15 អ៊ីនពណ៌សផងដែរបាទគ្រឿងបរិក្ខារស្តង់ដាររបស់Suzuki Swift GL+ Limited Edition រួមមានចង្កៀងមុខប្រភេទ ហ្វឺស្តម៉ាត់សំពុះគីឡេសហ្វឺស្តម៉ាត់កៅអីអ្នកបើកបោអាចលើតម្រូវកម្ពស់បានបាទបានទៅតាមអ្នកនរអគ្នាចូលចិត្តម៉ាស៊ីនត្រជាក់ស្វ័យប្រវត្តិម៉ាស៊ីនចាក់វត្ថុ CD MP3 ជាមួយនឹងបណ្ដាញតភ្ជាប់USB បាទហើយនឹងមានអុកនិងឧបករណ៍បំពងសម្លេងចំនួន2ចំណុចចូលទៅកាន់ផ្នែកម៉ាស៊ីនវិញត្រូវបានបំពាក់ដោយម៉ាស៊ីនសាំងចំនួន1kVPL បាទឌូលជេតបួនស៊ីឡាំងដែលផលិតកម្លាំងបាន 83 កម្លាំងរមួលគឺ 108 ញូតនម៉ែត្រភ្ជាប់ជាមួយនឹងប្រអប់លេខអូតូ CVT ជាមួយនឹងក្រវ៉ាត់ស៊ីសាំងជាវត្ថុជុំគឺ 23 គីឡូម៉ែត្រក្នុង 1 លីត្រខណៈពេលដែលប្រព័ន្ធសុវត្ថិភាពស្តង់ដាររបស់ GL Plus Limitless Edition រួមមានការគ្រប់គ្រងលំនឹងពេលបើកបរការដាក់ Stability Control ការត្រួតពិនិត្យការអូសទាញ Traction Control ជំនួយពេលឡើងចំណោត Hill Start Assist ប្រព័ន្ធ Frank ABS Anti-Lock Brake System និងពួងសុវត្ថិភាព ខាងមុខចំនួន 2 សូមអរគុណដល់អ្នកនាងអរគ្នាដែលបានចូលរួមតាមដានសម្រាប់នឹងទស្សនាកំសាន្តនៅព័ត៌មានរបស់ខ្ញុំថ្ងៃនេះដែលនិយាយអំពីរថយន្ត Suzuki Swift GL Plus បាទកុំភ្លេចអ្នកដែលអត់ទាន់បានជួយចុច Subscribe អាចចុច Subscribe នៅប៊ូតុងខាងក្រោមចុចរូបគណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីបាទជួយ Like ហើយនិងចែករំលែកហើយនិង Comment ដើម្បីបញ្ចេញមតិយោបល់ឬគុណស្ថាបនាផងដែរបាទសូមអរគុណ